ចាសួស្តីបងប្អូនអរគ្នាតើយើងអានរឿងនិទានមួយដែលមានចំណងជើងថាសិនលគឺធ្នោះទេវតាចាអត្តន័យមានន័យដូចម្ដេចសូមតាមដានជាមួយនឹងខ្ញុំណោះចាអញ្ចឹងអឺក្នុងរឿងនិអឺនិទាននេះអឺមានអត្តន័យដូចខាងក្រោម 强福的家本来是很幸福，强福的爸爸突然生病了，病得很厉害。临死的时候，答应把一半的家产表哥表嫂，请他们好好照顾强福。表哥表嫂很贪心，他们想一半的财产不少，全部的财产更多。要是强福发生点意外，他们就是全部财产的主人了。ចាអញ្ចឹងយើងបកទាំងអស់គ្នាឆាងហ្វូហ្នឹងអឺឈ្មោះកូនប្រុសម្នាក់នេះឈ្មោះកូនប្រុសហ្នឹងណាតើចាផ្ទះបន្លាយដើមឡើយហិនស៊ីងហ្វូគឺមានសុភមង្គលណាឆាងហ្វូទៅប៉ាប៉ាឪពុករបស់ឆាងហ្វូហ្នឹងធូរយ៉ាងស្រាប់តែសិនពេញដល់គឺឈឺហើយពេញតើហិនលីហើយឈឺធ្ងន់ខ្លាំងណាស់លីងសឺទៅសហោពេលដែលគាត់ចិត្តរៀបនឹងចែកឋានលីងសឺហ្នឹងរៀបនឹងចិត្តស្លាប់អញ្ចឹងណាចិត្តចែកឋានអញ្ចឹងណាតាអ៊ីងអឺបានយល់ព្រមប៉ាអ៊ីប៉ាន់តើឆាយឆានយកទ្រព្យសម្បត្តិពាក់កណ្ដាលកៃឲ្យ ប៉ៅក៏បងប្រុសប៉ៅអឺបងថ្លៃស្រី បងជីដូនមួយប្រុសហើយនឹងបងថ្លៃស្រីមានន័យថាគាត់ពីអ្នកដីពុនเนาะចេញថាមិនអញ្ជើញពួកគេហៅហៅចៅគូមើលថែទាំឲ្យឆាងហ្វូឲ្យបានល្អចាប៉ៅក៏ប៉ៅសៅហិនឋានស៊ីងបងជីដូនមួយប្រុសនិងបងថ្លៃស្រីហ្នឹងបងជីដូនមួយអឺថ្លៃស្រីហ្នឹងគាត់ចិត្តលោភលន់ណាស់ថាមិនពួកគេសាំងអ៊ីប៉ាន់ទៅឆាយឆាន អឺទ្រព្យសម្បត្តិពាក់កណ្ដាលហ្នឹងគឺមិនតិចទេឈានពុទាំងអស់តើឆាយឆាងកឹងតទ្រព្យសម្បត្តិទាំងអស់កាន់តែច្រើនចាឈានពុតើឆាយឆាងកឹងតទ្រព្យសម្បត្តិទាំងអស់កាន់តែច្រើន要是强福发生意外点意外ប្រសិនបើឆាងហ្វូមានឧបទ្ទវហេតុកើតឡើងថាមិនពួកគេជឿសឿគឺឈានពុឆាយឆានតែជូយ៉ាន់គឺម្ចាស់របស់ទ្រព្យសម្បត្តិទាំងអស់ហ្នឹងអញ្ចឹងគេចង់ឲ្យឆាងហ្វូហ្នឹងមានបញ្ហាកើតឡើងអញ្ចឹងទៅតែដើម្បីបានយកទ្រព្យសម្បត្តិនេះឪពុករបស់គេគឺស្លាប់ទៅឆាងហ្វូយំនេះអឺបងប្រុសជីដូនមួយជាមួយនឹងបងថ្លៃជីដូនមួយដែរហ្នឹងគឺប្តីប្រពន្ធគាត់ហ្នឹងហើយបកគលឲ្យគាត់អ្នកមើលថែហ្នឹងចានេះអញ្ចឹងគាត់នៅក្មេងគាត់ចូលចិត្តលេងអញ្ចឹងចាងជីងគឺជាក្មេងដែលចូលចិត្តលេងនៅពឹសចា OK តមកទៀត 表嫂听说山上有老虎，叫长青上山去打柴。表嫂នឹងបងថ្លៃជីដូនមួយស្រីហ្នឹងអឺ听说ឬគេនិយាយថា山上នៅលើភ្នំ有老虎មានខ្លាមួយ就叫ក៏ហៅ长福上山ឡើងលើភ្នំហ្នឹង去打柴ទៅយកអស់可是ប៉ុន្តែ长福没被老虎吃掉ប៉ុន្តែ长福មិនត្រូវបានខ្លាស៊ីទេ吃掉នោះស៊ីស៊ីអស់ហ่ะ平安ទៅ回来ត្រឡប់មកវិញដោយសុសុខសប្បាយចា平安សុខសប្បាយអញ្ចឹង អញ្ចឹងអឺឆាងហ្វូហ្នឹងគាត់មិនត្រូវខ្លាស៊ីទេហើយគាត់មកវិញមកពីរោអស់វិញយ៉ាងសុខសប្បាយណោះចាបន្ទាប់មកទៀត表嫂又听说江里有水怪，就叫长青到江里去抓鱼。可是长青没被水怪吃掉，平安的回来。អឺបងថ្លៃជីដូនមួយហ្នឹងក៏លើគេនិយាយថានៅក្នុងទន្លេហ្នឹងមានសត្វចម្លែកហើយក៏ហៅឆាងជីងហ្នឹងទៅទន្លេដើម្បីចាប់ត្រីប៉ុន្តែឆាងជីងមិនត្រូវបានសត្វចម្លែកហ្នឹងស៊ីអស់ទេហើយក៏មកវិញដោយសុខសប្បាយនេះស៊ីសឹងអស់គ្នាគឺចាប់សត្វចម្លែកចឹងណាចឹងនេះអឺចឹងនេះអឺគាត់ទៅរកត្រីណោះត្រីនៅក្នុងទន្លេអញ្ចឹងក៏អត់មានជួបសត្វចម្លែកទេចឹងគាត់អ្នកមានបុណ្យណោះគាត់អ្នកមានបុណ្យគាត់អ្នកមានបុណ្យអញ្ចឹងគាត់អត់មានបញ្ហាអីជួបឡើយបងប្អូនអស់គ្នាតើយើងអាន អរឿងនិទានតាមទៀត表嫂听说山上有老虎，就叫长福上山去打柴。可是长福没被老虎吃掉，平安的回来。表嫂នឹងបងថ្លៃចដូនមួយហ្នឹង听说ឬគេនិយាយថា山上នៅលើភ្នំ有មាន老虎ខ្លា就叫ក៏ហៅ长福ហៅ长福ហ្នឹង上山ទៅលើភ្នំ去ទៅ 打柴ទៅរកអស់ទៅកាប់អស់ចឹងណា可是ប៉ុន្តែ长福没被គឺមិនត្រូវបាន老虎吃掉ខ្លាស៊ីទេ平安ទៅ回来គាត់ត្រឡប់មកវិញដោយសុវត្ថិភាពចា平安ហ្នឹងសុខសប្បាយអញ្ចឹងគាត់មកវិញដោយសុខសប្បាយនៅលើភ្នំមានខ្លាហើយ ខ្លានឹងអត់ស៊ីឆាងឈីងទេអញ្ចឹងគាត់រកអស់វិញដោយសុខសប្បាយអញ្ចឹងណាគឺបងថ្លៃស្រីហ្នឹងគឺធ្វើបាបគាត់ខ្លាំងណាស់ចាគាត់ទៅចង់ឲ្យគាត់ស្លាប់ក្នុងការខ្លាស៊ីហ្មងតែខ្លាមិនស៊ីចាអញ្ចឹងបងប្អូនអស់គ្នាបន្តមកទៀត 表嫂，表嫂又听说江里有水怪，就叫长青到江里去抓鱼。可是长青没被水怪吃掉，平安的回来。表嫂ហ្នឹងបងជីដូនមួយថ្លៃបងស្រីជីដូនមួយថ្លៃហ្នឹងយក听说ឲ្យឮគេនិយាយថាឆាក់ចាងលីនៅក្នុងទន្លេ有水怪មានសត្វចម្លែកចានេះសត្វចម្លែកហ្នឹងអាចស៊ីមនុស្សចឹងណា水ហ្នឹងអឺទឹក怪ហ្នឹងចម្លែក就叫ក៏ហៅ长青到ទៅដល់就叫长福到គឺហៅ長福ទៅដល់江里去抓魚ទៅកន្លែងទន្លេហ្នឹងដើម្បីចាប់ត្រី可是ប៉ុន្តែ長福មិនបីមិនត្រូវបាន水怪吃掉水怪សត្វចម្លែកហ្នឹង吃掉ស៊ីស៊ីទេ平安ទៅ回來គឺមកវិញដោយសុខសប្បាយទៀតអញ្ចឹងអចៅពូទៅដែរប្រាថ្នាក៏ទៅទៅចាប់ត្រីក៏ត្រូវប៉ុន្តែសត្វចម្លែកហ្នឹងគឺមិនបានស៊ីឆាងហ្វូទេអញ្ចឹងឆាងហ្វូត្រឡប់មកវិញដោយសុខសប្បាយអញ្ចឹងណោះគេបងប្អូនអរគ្នាបន្តមកទៀត 表嫂看表嫂看强福命大，心里很着急。那已经是冬天，强表嫂看井边结了厚厚的一层冰，就叫强福去打水。强福不小心，扑通一声掉进井里去了。表嫂បងជីដូនមួយថ្លៃស្រីហ្នឹងខានមើលឆាងហ្វូមើលឆាងហ្វូមីងតាគឺអាយុថ្លៃអញ្ចឹងណា心里នៅក្នុងចិត្ត很着急គឺតក់ក្រហល់យ៉ាងខ្លាំងណា已经នោះគឺ已经បាន是冬天រដូវរងាមកដល់ហើយ表嫂看井边表嫂មកមើលមាត់អណ្ដូងហ្នឹង结了厚厚结ហ្នឹងកក厚厚យ៉ាងក្រាស់一层冰តកកមួយមួយជាន់អញ្ចឹងណាកកមួយជាន់យ៉ាងក្រាស់就叫ក៏ហៅឆាងហ្វូទៅហៅឆាងហ្វូ去打水ទៅដួសទឹកឆាងហ្វូអឺ不小心មិនប្រុងប្រយ័ត្ន扑通一声មានន័យថាក្ដុងមួយសំឡេងហ្នឹង掉进井里去了គឺបានធ្លាក់ចូលទៅក្នុងអណ្ដូងហ្នឹងបាត់ហើយជីហ្នឹងចូលចាអញ្ចឹងហៅកូនក្មេងទៅដួសទឹកអណ្ដូងនៅខែដល់រងាចាអញ្ចឹងវាមានទឹកទេគឺវាសិតតែតកអញ្ចឹងទៅគាត់មិនប្រយ័ត្នគាត់ល្អជើង ធ្លាក់ចូលទៅក្នុងអណ្ដូងក្នុងចិត្តគាត់ហ្នឹងគឺដើម្បីធ្វើបាបឆាងហ្វូណោះចាឆាងហ្វូ掉进井里，落在井边一块石头上，没有淹死。强福急得一边哭一边用手捶井壁，突然井壁移动了，在他面前打开一扇门。ចាចឹងឆាងហ្វូរបស់យើងបានធ្លាក់ចូលទៅក្នុងអណ្ដូងណោះចាឆាងហ្វូ掉进ហ្នឹងធ្លាក់ចូល井里អណ្ដូង落在គឺធ្លាក់នៅ井边នៅលើជញ្ជាំងអណ្ដូងហ្នឹង一块石头នៅលើដុំថ្មមួយ石头上នៅលើដុំថ្មមួយដុំចា一块ហ្នឹងមួយដុំ没有淹死គឺមិនបានលងស្លាប់ទេឆាងហ្វូឆាងហ្វូជីតើគឺតក់ក្រហល់យ៉ាងខ្លាំង一边哭យំបណ្ដា一边ម្ខាងទៀត用手ប្រើដៃជ្រួយដំជីងពីគឺជញ្ជាំងអណ្ដូងចាពីហ្នឹងគឺជញ្ជាំង突然ស្រាប់តែ井壁ជញ្ជាំងអណ្ដូងហ្នឹង移动了គឺបានរំកិលហើយអញ្ចឹងគឺបានបើកហើយ在គឺនៅថា面前នៅមុខគាត់ហ្នឹង打開បើក一扇門គឺបើកទ្វារមួយចាអញ្ចឹងនេះនៅមុខគាត់ហ្នឹងគឺបើកទ្វារមួយដោយសារតែគាត់យកដៃទៅគោះអញ្ចឹងទៅនៅមុខគាត់គឺបើកទ្វារមួយអញ្ចឹងណោះចាបងប្អូនអរគ្នាតបន្តមកទៀត 强福走进门里一看，原来那是一座井底宫。强福正在东张西望，听见外面有一群人的脚步声，他赶紧躲在一张大床底下，偷偷地往外看。ចាអញ្ចឹងឆាងហ្វូឆាងហ្វូ走进គឺដើរចូលទៅ門里នៅក្នុងទ្វារហ្នឹង一看មើលទៅ原來តាមការពិត那是នោះគឺជា一座井底宮នោះគឺជាវាំងកងហ្នឹងវាំង井底ហ្នឹងបាតអណ្ដូងនោះគឺជាវាំងបាតអណ្ដូងមួយ一座ហ្នឹងគឺមួយឆាងហ្វូឆាងហ្វូ正在កំពុង东张西望 អឺងាកមើលឆ្វេងមើលស្ដាំចានេះគាត់ចូលមកតាមទ្វារនេះមកគឺជាវាំងដងទូចមួយហើយគាត់ងាកឆ្វេងងាកស្ដាំ 听见 ស្ដាប់ឮ 外面 ខាងក្រៅ 有一群人 មានមនុស្សមួយហ្វូង 的脚步声 គឺសំឡេងជើង 他赶紧 គាត់ក៏បញ្ញាបញ្ញាតអាចាយគឺពួននៅ 一张大床 គឺគ្រែមួយ 一张 គឺឯកតាគ្រែ 底下 នៅខាងក្រោម 偷偷 លួចមើលទៅ 往外看 លួចមើលខាងក្រៅអញ្ចឹងគាត់ក៏នៅក្រោមគ្រែហើយលួចមើលខាងក្រៅនេះគាត់ចូលទៅក្រោមគ្រែហ្នឹងហើយលួចមើលណោះដោយសារតែមានមនុស្សមួយហ្វូងដើរចូលមកអញ្ចឹងណាស្លាក់ដែរឆាងហ្វូចាចង់តបមកទៀត 一群井底人走进来，那个像是做首领的从墙上拿下一面小铜锣儿，敲一下锣，说一句话，当饭菜摆上，当又热又香，一眨眼就有一桌又又热又香的饭菜摆在前面了。ចា 一群 មួយហ្វូង 井底人 មនុស្សដែលនៅនៅក្រោមដងហ្នឹង 走进来 ដើរចូលមក 那个 នោះគឺ 像是 ដូចជា 做 ធ្វើជា 首領 អ្នកដឹកនាំ 的从 គឺចាប់ពីយកពី 墙上 គឺនៅលើជញ្ជាំងហ្នឹង 拿下 យកចុះមក 一面 គឺមួយផ្ទាំង 小铜鑼 គឺភ្នោះដែលក្មេងៗគោះលេងហ្នឹងចាអ្នកភ្នោះដែលក្មេងៗគោះលេងហ្នឹង 敲一下 គឺគោះបន្តិច 鑼 អឺគោះភ្នោះបន្តិចហ្នឹង 一句话 គឺមួយឃ្លា 当当饭菜摆上 គឺបាយដាក់នៅលើតុចេញមកចាបាយគឺចេញមក 饭菜摆上 បាយចេញមក 饭菜摆上 បាយនឹងម្ហូបចេញមក 当 គោះបន្តិចទៀត 又热又香 គឺមានក្តៅហើយថែមទាំងឈ្ងុយទៀត 一眨眼 មួយប្រព្រឹត្តភ្នែក 就有 គឺមាន 一桌 មួយតុ 又热又香的饭菜 មានម្ហូបបាយមួយតុដែលក្តៅហើយឈ្ងុយទៀត 擺在面前 ឡាគឺដាក់នៅខាងមុខរបស់គាត់អញ្ចឹងមានអ្នកដឹកនាំម្នាក់គាត់យកភ្នោះមកគោះអញ្ចឹងណាហើយមានបាយមានអីមកគោះអញ្ចឹងហើយមានបាយមានម្ហូបអីអញ្ចឹងគាត់ពួកគាត់មិនធ្វើការទេទេទៅពួកគាត់មិនធ្វើការទេគាត់ក៏គោះហ្នឹងគឺមានបាយម្ហូបនៅលើតុហ្មងណោះOK បងប្អូនអរគ្នាតោះយើងតទៅទៀត 井底人吃饱了，休息一会儿就都出去了。强福知道那铜锣儿一定是个神锣，看看屋里没人，就把小铜锣儿拿在手里，打一下，说一句：“当梯子帮忙，当送我到井上。”话还没说完，强福已经手拿神锣站在井外了。ចា 井底人 អ្នកនៅក្រោមបានដងហ្នឹង 吃飽了 ញ៉ាំឆ្អែតហើយ 休息一會 សម្រាប់បន្តិច 就ក៏都សុទ្ធតែ 出去了 ចេញទៅក្រៅហើយ 强福知道 强福ដឹងហើយ 那銅鑼 អឺអឺធ្មោះស្ពាន់នោះ 一定 ប្រកាសជា 是個 គឺជា 神鑼 គឺជាអឺធ្នោះទេវតាចាធ្នោះទេវទេវតា 看看មើល 屋裡 នៅក្នុងផ្ទះ 沒人 គ្មានមនុស្ស 就把 ក៏យក 小銅鑼兒 ក៏យកភ្នោះស្ពាន់ទូចនោះហ្នឹង 拿在手裡 យកនៅលើដៃ 打一下 វាយបន្តិច 說一句 និយាយពាក្យមួយឃ្លា 當梯子幫忙 當ផឹងអញ្ចឹងណាជណ្ដើរជួយ 幫忙 ជួយ 當送我到井上 ជូនខ្ញុំទៅដល់លើអណ្ដូងទឹក 話還沒說完 សម្ដីមិនទាន់និយាយអស់ផង 強福已經 強福 បាន 手拿 នៅលើដៃយក 神鑼 ភ្នោះភ្នោះទេវតា 站在井外 ឈរនៅខាងក្រៅអណ្ដូងទឹកចាអញ្ចឹងភ្នោះហ្នឹងមិនទាន់អឺវាយមិនទាន់អស់ផងក៏គាត់ឈរនៅខាងក្រៅអណ្ដូងទឹកណោះអញ្ចឹងភ្នោះហ្នឹងគឺស័ក្តិសិទ្ធិណាស់បងប្អូនអរគ្នាអញ្ចឹងអឺចាំមើលតើភ្នោះហ្នឹងជួយអីបានដល់ឆាងហ្វូចា 強福心想 強福 នៅក្នុងចិត្តគិតថា 表嫂不喜歡我 បងស្រីថ្លបងស្រីថ្លៃចដូនមួយមិនចូលចិត្តខ្ញុំទេ 我不要跟他們住了 ខ្ញុំមិនរស់នៅជាមួយពួកគេទៀតទេ 他找到一個 អឺគេក៏គាត់ក៏រកបាននៅកន្លែងមួយ 沒人住的地方 កន្លែងដែលគ្មានមនុស្សរស់នៅ 沒人 អត់មានមនុស្សរស់នៅអញ្ចឹងណាកន្លែងស្ងាត់។拿起小铜锣儿យកអឺភ្នោះស្ពាន់ហ្នឹង打一下យកមកវាយ说一句និយាយពាក្យមួយឃ្លាតាំង一间房តាំងអឺផ្ទះមួយខ្នងតាំង一块地តាំងដីមួយកន្លែងតាំង一条牛តាំងអឺគោមួយក្បាលតាំង一លីអឺនៅនង្គ័លមួយចាអ៊ីលីគឺនង្គ័លមួយចាអញ្ចឹងគាត់ត្រូវការធ្វើស្រែមានផ្ទះមានដីមានគោមាននង្គ័លណាវាជប់ទិញផ្ទះជប់ទិញគោជប់ទិញដីជប់ទិញនង្គ័លចានេះគាត់ធ្វើស្រែណោះធ្វើល្អណាស់បាននឹងហើយគាត់ធ្វើស្រែ强福立刻有了房强福ក៏មានផ្ទះភ្លាមភ្លាម立刻ភ្លាមភ្លាម有了地អឺមានដី有了牛មានគោ有了驴គឺមាននង្គ័ល他每天下田耕地អឺជារៀងរាល់ថ្ងៃគាត់ទៅស្រែភ្ជួរដី耕地ភ្ជួរដី过着简朴的生活អឺរស់នៅគាត់ជារស់នៅ简朴សាមញ្ញទៅ生活ជីវភាពរស់នៅជីវភាពសាមញ្ញ没几年មិនបានប្រហែលឆ្នាំផង强福已经很富有了强福ក៏មានទ្រព្យសម្បត្តិហើយចាអញ្ចឹងរស់នៅមិនបានប៉ុន្មានថ្ងៃផងគាត់ក៏មានទ្រព្យសម្បត្តិណោះរស់នៅបានប្រហែលឆ្នាំគាត់ក៏មានទ្រព្យសម្បត្តិណោះចាបន្តមកទៀត表叔表哥以为强福死了អឺបងស្រីថ្លៃជីដូនមួយនិងបងជីដូនមួយប្រុសហ្នឹងអឺស្មានតែ强福ស្លាប់បាត់ហើយ死了ស្លាប់បាត់ហើយ所有财产都是他们的了ទ្រព្យសម្បត្តិទាំងអស់ហ្នឹងសុទ្ធតែជារបស់ពួកគេ每天ជារៀងរាល់ថ្ងៃ大吃大喝ស៊ីផឹកចា大吃大喝គឺស៊ីផឹកណោះណាស៊ីធំធំផឹកធំធំមានន័យថាអត់សំចាយទេស៊ីចាយសบายស៊ីចាយ买东买西ទិញរបស់នេះរបស់នោះ交了一些坏朋友បានរាប់អានមិត្តភ័ក្តិអាក្រក់ជាខ្លះខ្លះបានរាប់អានមិត្តភ័ក្តិអាក្រក់មួយចំនួន一些មួយចំនួនចានេះមិត្តភ័ក្តិរបស់គាត់ហ្នឹងផឹកស៊ីផងអីផងអឺជាមួយគ្នា没多久មិនយូរប៉ុន្មាន也就都花光了ក៏បានចាយអស់រលីងចាមើលទៅហឹបនេះដឹងហើយគឺអស់រលីងហ្មងណាគាត់ផឹកស៊ីពេកហ៎ចាបងប្អូនអរគ្នាតោះតទៅទៀត有一天មានថ្ងៃមួយ强福上街强福ទៅផ្សារ上街ហ្នឹងទៅផ្សារ看见មើលឃើញថា摊上看见地摊上有一只小喇叭那正是他的小喇叭看见មើលឃើញនៅលើដី地摊上នៅតូបនៅលើដីអញ្ចឹងណា地摊上នៅលើដី那正是នោះគឺជា他的小喇叭ជាចំប៉ីទួយរបស់គាត់心里នៅក្នុងចិត្ត好高兴គឺសប្បាយចិត្តយ៉ាងខ្លាំង问សួរថា那摆地摊上那摆地摊的人问ក៏សួរណានឹងនោះ摆地摊អ្នកដែលរៀបរៀបចំតូបហ្នឹងណាតែ人មនុស្សមនុស្សដែលរៀបចំតូបហ្នឹងណាគឺបានទៅសួរអ្នកដែលលក់ហ្នឹងចង់និយាយថាសួរអ្នកលក់អញ្ចឹងណា这只小喇叭多少钱តើចំប៉ីទូចនេះតម្លៃប៉ុន្មានដែរ一抬头ងើយឡើងមក原来តាមការពិត那摆地摊的穷女人អឺរៀបអីវ៉ាន់លក់អ្នកដែលរៀបអីវ៉ាន់លក់ហ្នឹងគឺជាមនុស្សស្រីដែលក្រីក្រ正是គឺជា自己的表嫂គឺជាបងចដូនមួយបងថ្លៃចដូនមួយស្រីរបស់ខ្លួនឯងចាគឺជាបងស្រីចដូនមួយស្រីរបស់ខ្លួនឯងអញ្ចឹងជាបងថ្លៃស្រីចដូនមួយគាត់អញ្ចឹងណាគាត់អត់ស្គាល់អញ្ចឹងទៅក៏និយាយសួរអញ្ចឹងទៅងើយមុខមកមិនដឹងចា OK តបមកទៀតបងប្អូនអរគ្នា表嫂听强福讲他到井底宫的经过就跟强福商量借神罗用用表嫂នឹងបងស្រីថ្លៃជីដូនមួយហ្នឹងអឺ听ស្ដាប់强福强福讲និយាយហើយថា到井底អឺគាត់ទៅបាតអណ្ដូងហ្នឹងកងវាំងវាំងនៅបាតអណ្ដូងហ្នឹងទៅជីងគាត់ឆ្លងកាត់អញ្ចឹងគាត់និយាយរឿងដែលគាត់ឆ្លងកាត់ទៅវាំងបានអណ្ដូងហ្នឹងណាជោកិនក៏អឺពិភាក្សា商量ពិភាក្សាក៏ពិភាក្សាជាមួយ强福ជានឹងខ្ចី神罗用用ខ្ចីភ្នោះហ្នឹងប្រើ表嫂拿到神罗ពេលដែលបងស្រីថ្លៃចដូនមួយយកអឺបានភ្នោះទេវតាហើយជីម៉ាងបញ្ញាបញ្ញា回到家ត្រឡប់ទៅផ្ទះ拿着យក强福教他的方法យកមធ្យោបាយដែល强福បានបរៀនគាត់ហ្នឹង一面打锣ម្ខាងវាយភ្នោះ一面说ម្ខាងនិយាយ តាំងជីងជើតាំងមាសតាំងអ៊ីងជើតាំងអឺប្រាក់តាំងជូប៉ាវតាំងអឺគុជចឹងណាត្បូងគុជចឹងណាអឺតាំងនូឆាយតាំងអ្នកបំរើហៅជើតើទូរបស់ដែលឆ្ងាញ់ឆ្ងាញ់ហៅឈន់តើរបស់ដែលអឺស្លៀកពាក់ស្អាតស្អាតហៅយងតើរបស់ដែលប្រើប្រាស់ល្អល្អចាអញ្ចឹង គាត់អឺហៅមាសហៅប្រាក់ហៅកងមាសពេជ្រអីហ្នឹងណាចេញមកហើយដោយសារតែឆាងគ្រូឲ្យគាត់ខ្ចីអញ្ចឹងណាគេតទៅទៀតបងប្អូនអរគ្នា有了钱表哥表嫂又乱花起来មានលុយហើយបងជីដូនមួយប្រុសជាមួយនឹងបងថ្លៃហ្នឹងក៏អឺចាយវាដោយផ្ដេសផ្ដាស់ចាហួរហ្នឹងចាយ钱花得很快លុយចាយលឿនណាស់ពូជាមិនយូរប៉ុន្មានយក变成了穷光蛋មិនយូរប៉ុន្មានក៏ក្លាយជាអ្នកក្រចាអញ្ចឹងមិនយូរប៉ុន្មានគាត់ក៏ក្លាយជាអ្នកក្រណោះចាដោយចាយជិះជាពេកលុយប៉ុន្មានក៏អស់ដែរចង់មកប៉ាន់គាត់យ៉ាងដូចម្ដេចទៅ表哥说很简单បងចណ្ដូនមួយប្រុសនិយាយថាងាយស្រួលណាស់ចាយឈីឆាងហ្វូណាអឺជាសិនលួប៉ាទៅខ្ចីភ្នោះពីឆាងហ្វូនោះទៅ 表嫂说បងចដូនមួយស្រីបងថ្លៃចដូនមួយស្រីហ្នឹងក៏និយាយថា我倒有个好主意ខ្ញុំមានគំនិតមួយ好主意យោបល់ល្អមួយ我们ពួកយើង自己ខ្លួនឯង也下去偷一个神骡来ពួកយើងក៏ចុះទៅអណ្ដូងលួចភ្នោះមួយមក偷一个神骡偷ហ្នឹងលួចណោះចាអញ្ចឹងបងចដូនមួយប្រុសហ្នឹងគាត់ថាអត់ទេយើងទៅខ្ចីឆាងហ្វូគាត់ថាអត់ទេយើងទៅចុះអណ្ដូងទឹកវាលួចយំមួយមកអញ្ចឹងណា ខេបងប្អូនអរគ្នាតតទៀត表哥进入井底宫បងថ្លៃប្រុសចដូនមួយហ្នឹងក៏ចូលទៅក្នុងបាតអណ្ដូងវាំងបាតអណ្ដូងណា井底宮វាំងបាតអណ្ដូងចឹងយ៉ាថៅលួកំពុងតែចង់លួចភ្នួសហ្នឹងធូយ៉ាងស្រាប់តែអ៊ីឈីងជីងទីយ៉ាន់ចូលជីងឡៃអឺអ្នកនៅនៅក្រោមបាតអណ្ដូងមួយវងក៏ដើរចូលមកអ៊ីសាជើមួយផ្លេតមកចូលបាថាក៏យកគាត់ហ្នឹងជ័រជូលគឺចាប់ឲ្យជាប់ជីងទីយ៉ាន់លីងសូសអឺអ្នកនៅបានដងអ្នកដឹកនាំលីងសូអ្នកដឹកនាំនៅបានដងក៏និយាយថា我们来把这个偷罗贼的脖子弄断ពួកយើងមកយកអឺអឺចោលដែលលួចភ្នោះហ្នឹងណាធ្វើឲ្យកកពណ៌ជើងហ្នឹងកពណ៌ករបស់គាត់ហ្នឹងធ្វើឲ្យខ្លីចាធ្វើឲ្យគាត់កមានកខ្លីអញ្ចឹងចៅថាយ៉ងយានពូការថៃថោឲ្យគាត់ហ្នឹងមិនហ៊ានងើយក្បាលឡើងជារៀងរហូតពូកានមិនហ៊ានថៃថោងើយក្បាលឡើងទីជីងទីយ៉ានប៉ា表哥的脖子弄得好短好短យើងឈូកជីងវៃអ្នកនៅក្នុងបានដងហ្នឹងក៏យកករបស់បងបងថ្លៃប្រុសហ្នឹងធ្វើរហូតដល់ខ្លីមែនតែនហៅតហៅតខ្លីមែនតែនយើងហ្នឹងកវត្តយើងឈូកជីងវៃកវត្តទៅខាងក្រៅដងទឹកចាអញ្ចឹងព្រួតគ្នាណោះព្រួតគ្នានេះធ្វើឲ្យកគាត់ហ្នឹងខ្លីមែនតែនហើយក៏យកកវត្តទៅបានដងទឹកគេតបមកទៀតបងប្អូនអរគ្នា表嫂看到表哥的怪样子吓得哭了起来អឺ表嫂បងថ្លៃចរូនមួយមើលឃើញបងថ្លៃប្រុសហ្នឹងអឺរូបរាងរូបរាងដ៏ចម្លែក怪样子រូបរាងចម្លែក吓得ក៏ភ្ញាក់ផ្អើល哭了起来ក៏យំឡើងមកចាអញ្ចឹងឃើញអញ្ចឹងនេះក៏ប្តីគាត់អញ្ចឹងឡើងលឹបចូលបាត់ហើយហ្នឹងហើយក៏យំចោះណិតប្តីឆាងហ្វូធីងសនជឿជៀនសឺក្រោយពេលដែលឆាងហ្វូស្ដាប់ឮរឿងនេះហើយ回家起起来神罗ត្រឡប់ទៅវិញក៏យកភ្នោះមកគោះអ៊ីពៀនតាមួយខាងវាយអ៊ីពៀនសួរមួយខាងនិយាយថាតាំងឆាងតាំងឆាងតាំងវែងតាំងវែងមិនតាអ៊ីសាប表哥的脖子就长长一些បងក脖子កករបស់បងថ្លៃប្រុសហ្នឹងក៏វែងបន្តិចអ៊ីសៀហ្នឹងបន្តិចអញ្ចឹងគាត់វាយភ្នោះវែងវែងវែងអញ្ចឹងចឹងកហ្នឹងវាវែងបន្តិចចាបងប្អូនអរគុណតមកទៀត 表嫂觉得这样子太慢了，她把长福的锣抢过来，一面击打一面击念。អឺ表嫂នឹងបងស្រីថ្លៃចដូនមួយហ្នឹងយល់ឃើញថាធ្វើអញ្ចឹងគឺយឺតពេកហើយហើយមិនដល់យឺតពេកហើយនាងអឺ把长福ក៏យកភ្នោះពី长福ហ្នឹងឆាំងឡាយគាត់ឡាយក៏ដដើមយកមកអ៊ីមានជីតាមកខាងបញ្ញាប់វាយឲ្យលឿនមកខាងសូត្រឲ្យញាប់ជីនេះហ្នឹងកូនសូត្រឲ្យញាប់តាំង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 ឆាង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 តាំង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 វែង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 ជាគាត់ជាទីបំផុត表哥បង ប្រុសជីដូនមួយហ្នឹងទៅប្រជើកកគាត់ហ្នឹងចាងត太快គឺអឺដុះឡើងវែង太长ដុះយ៉ាងលឿន太快យ៉ាងលឿន太长យ៉ាងវែង好像长颈鹿的脖子似的ដូចជា好像ដូចជា长颈鹿សត្វក្តាន់ណាដូចជាសត្វក្តាន់កករបស់គាត់ហ្នឹងវែងដូចជាសត្វក្តាន់អញ្ចឹងសួរតែដូចគ្នាអញ្ចឹងចូលតើណាលីដល់ទៅដល់ទីណា人家都知道贼过来了អឺអ្នកទាំងអស់គ្នាសុទ្ធតែដឹងថាចោរមកហើយ神罗虽然被表嫂钓坏了可是常福一直过着幸福的日子ភ្នោះទេវតាហ្នឹងត្បិតត្បិតតែត្រូវបានបងស្រីថ្លៃចដូនមួយហ្នឹងធ្វើឲ្យធ្លាក់ឲ្យខូចបាត់ទៅហើយប៉ុន្តែឆាងពូតែងតែមានអឺជីវភាពរស់នៅយ៉ាងសុភមង្គលចាអញ្ចឹងភ្នោះនឹងបាយបាត់ហើយអញ្ចឹងករបស់បងបងថ្លៃគាត់ហ្នឹងចដូនមួយករបស់ចដូនមួយបងប្រុសហ្នឹងក៏លងវែងណោះហើយគេទៅដល់ណាគេថាគាត់ចោលដែរព្រោះគាត់អ្នកចូលដូចដងទឹកហើយវែងខ្លាំងណោះអញ្ចឹងភ្នោះហ្នឹងក៏ខូចទៀតខាងបងស្រីហ្នឹងគាត់អឺគាត់និយាយទៅគឺគាត់គោះហ្នឹងគាត់គោះមានបំណងថាឲ្យវែងទៅវែងជ្រុលអញ្ចឹងណាអស់គ្នាចឹងរឿងនេះចាប់ហើយរឿងនេះបញ្ជាក់ថាកុំឲ្យមានចិត្តលោភលន់កាលណាយើងមានចិត្តលោភលន់អឺទេវតាព្រះគឺមិនជួយយើងទេហើយដូចគាត់អញ្ចឹងគឺកលំវែងអញ្ចឹងណាអញ្ចឹងបងប្អូនអស់គ្នាយើងរឿងនិទានហ្នឹងគឺបញ្ជាក់ថាកុំឲ្យគាត់ហ្នឹងកុំឲ្យយើងហ្នឹងផឹកស៊ីចាយវាយការសំចៃរបស់យើងទៅអឺកុំឲ្យយើងផឹកស៊ីអឺចាយជីជីអញ្ចឹងណាហើយទៅចេញសំចៃលុយដែលយើងរកបានមកដោយកម្រអញ្ចឹងណាអញ្ចឹងរឿងនេះអប់រំយ៉ាងច្រើនដល់យុវវ័យជំនាន់ក្រោយចាអរគុណ bye bye ចាសួស្តីដល់បងប្អូនទាំងអស់គ្នា នេះជា Channel បង្រៀនចិនដែលបង្ហាញអំពីអឺការរៀនចិនពីថ្នាក់ដំបូងរហូតដល់ចេះខ្លះខ្លះហើយដូចនេះសូមបងប្អូនទាំងអស់គ្នាជួយ Subscribe Like និង Share បានច្រើន ដើម្បីកូនខ្មែរជំនាន់ក្រោយចេះភាសាចិនដែរចាអញ្ចឹងសូមជូនពរបងប្អូនទាំងអស់គ្នាមានសុភមង្គលនិងមានសុខភាពល្អគ្រប់ក្រុមគ្រួសារចាអរគុណ bye bye.